ខ្ញុំអត់សង្សារខ្ញុំអត់គូក៏មិនទៅអ្នកណាអ្នកចេញតែថាមិនស្រួលអត់សង្សារដែរបើខ្លាំងស្រឡាញ់គ្នាមួយស្មៃបើខ្លាំងធ្វើសង្សារមួយស្មៃចង់មានម៉ែក្មេកនឹងគេដែរហើយគាត់ម៉ែនាមកូនប្រសាស្រីចង់មានពុកក្មេកនឹងគេដែរបែកូនខំត្រូវកុំប្រកាន់កូនអីខ្ញុំគ្រាន់តែស្រមើស្រមៃខ្ញុំគ្រាន់តែស្រមើស្រមៃហេតុអ្វីពេលនេះខ្ញុំមានក្តីសុខហេតុអ្វីពេលនេះខ្ញុំមានក្តីសុខបើខ្ញុំនេះបានរៀបការខ្ញុំរំឲ្យអូនដៃហើយបាត់ភាពស្រីស្រីឲ្យចូលរួមទៀងវងមានអតីតាអបិយារំខ្លាំងហ្មងមានអនិច្ចអនុគឺជាគិតស៊ីវិរំហ្មងអាការៈរមមយមកមកលៀបអាថងជួបគ្នាម្ដងដឹងទៅរំហុយដៃជួបគ្នាម្ដងដឹងទៅរំហុយដៃលោកគ្រូមានអារម្មណ៍ថាសប្បាយចិត្តណាដែលបានមកដើរលេងជាមួយសុភាដែលជាសំណប់ចិត្តរបស់លោកគ្រូខ្ញុំក៏សប្បាយចិត្តដែរព្រោះថាមិនងាយមានឱកាសបានដើរលេងជាមួយលោកគ្រូចឹងឯងលោកគ្រូមានអារម្មណ៍ថាចង់ច្រៀងចម្រៀងមួយបទល្អតាលោកគ្រូច្រៀងមកខ្ញុំចង់ស្ដាប់ហ្នឹងមែនតាលោកគ្រូខ្ញុំក៏ចង់ស្ដាប់ដែរសលេងលោកគ្រូនិយាយធម្មតាព្រោះប៉ុណ្្នឹងហើយតម្រាំទៅច្រៀងទៀតព្រោះប៉ុណ្ណាមែនទេរាជិនីសោភាមែនតាព្រោះដូចសัตว์អីលូនោះហ៎រាជនីពេលខ្លះឆ្កែលូព្រោះជាអ្នកច្រៀងទៀតមែនហ្នឹងបងបើលោកគ្រូចង់ច្រៀងចឹងលោកគ្រូចង់ច្រៀងបាត់អីគេគឺបទក្រអ្វីម្លេះដែលជាសំឡេងដើមរបស់អត្ថរាយសំឡេងមានលោកតាសិនស៊ីសមុទ្រនិងលោកយាយប៉ែនរណោះអូយលោកគ្រូអើយបទហ្នឹងព្រោះណាស់ហើយខ្ញុំចូលចិត្តស្ដាប់ណាឥឡូវលោកគ្រូចាំត្រៀមអញ្ចឹងខ្ញុំរាប់ឲ្យណាអូខេតា3 2 1ក្រអ្វីម្លេះបើក្រយ៉ាងនេះស្រីទឿណាស្នេហ៍ធ្វើល្ងងដល់ណាបងអើយអាប៉ែមកជិះនឹងដឹងគ្នាម៉េចមកជិះដឹងដល់ផ្លែផ្កាស្អីអស់ចាឥឡូវនេះគ្នាយើងមាននារីម្នាក់គេទទួលស្គាល់ឯតាថាគេជាស្រីទឿរកកំមុំទឿឃើញតាណែពូឯងថាគេកំមុំទឿខ្ញុំមិនបាននិយាយដាក់អ្នកណាផងខ្ញុំច្រៀងតែខ្ញុំហើយអ្នកនាងរាជនីតាដែលគាត់ចូលដាក់ខ្លួនឯងឬក៏អ្នកនាងជាស្រីទឿមែនបានជាឈឺចិត្តស្អិតទ្រូងជាមួយចម្រៀងខ្ញុំដល់ឋានៈហ្នឹងឲ្យពូយើងគិតថាមុនឯងនិយាយស្អីក៏ដោយគួរតែគ្រាន់តែទីសិនហើយឯងថាដឹងផងថាឋានៈឯងជាអីទូនទីជាអីកន្លែងលងងាប់ទៅជាតិក្រោយកាលបោះឋានៈល្អជាងនេះកុំឲ្យដូចជាតិនេះជីកជះបើកឡានគេហេងសូយជាតិក្រោយមិនបានបើកឡានផងជីអ្នកលាងឡានផងថាមិនដឹងថាមិនត្រូវឡានហ្នឹងគេមកឲ្យលាងផងមើលទៅខ្ញុំបារម្ភតែអ្នកខ្លះវិញទេជាតិនេះយកកំណើតជាមនុស្សតែផ្លេចខ្លួនរវល់តែសាងអំពើអកុសលចូលចិត្តអាខាងប្រមាថមើងងាយអ្នកដតីនេះបើស្លាប់ទៅសូម្បីតែឋាននរោះគេមិនចង់ទទួលផងមែនទេសោភាមែនទេលោកគ្រូកាត់ចឹងឯងទីមែនទេលោកគ្រូបើសិនយើងធ្លាក់នរកមែនណាក៏យើងសប្បាយចិត្តដែរព្រោះថាហេតុអីជាតិនេះគឺយើងបានរស់នៅសប្បាយរីករាយអស់ហើយមិនមែនដូចជាឯងទេយើងធ្វើថាមកជីវិតឯងនេះជាកាជះគេមកជីវិតហ្មងមែនទេអូនវាត្រូវតែអញ្ចឹងហីមែនហើយខ្ញុំកាជះមែនតែកាជះខ្ញុំកាជះលំដាប់ផ្កាយ5មានតម្លៃនៅក្នុងភ្នែកចវាយនេះវាគ្រាន់បើជាអ្នកខ្លះចវាយនេះខ្ញុំមិនទាំងទុកចិត្តផងនេះបានគេហៅថាអន់ប្រកបណែអាមេភូហើយចង់ម៉េចហើយបានហើយកុំឲ្យឆ្លោះគ្នានៅហ្នឹងឆ្លោះគ្នាស្អីជាមួយមនុស្សអត់ប្រយោជន៍ហ្នឹងមនុស្សចង់រត់តែឈ្នះមិនដែលដឹងខ្លួនឯងចាញ់មិនទេតបមកដោយប៉ោចមានតែមួយលើលោហ្នឹងគ្មានពីរហើយចុះមនុស្សណាដែលគេនិយាយចង់ចាញ់ហ៎ហើយបើមិនឲ្យខ្ញុំតមាត់មានតែតគូតហើយសាក់យើងបាត់ទេមើលចុះបើយើងនិយាយមកទៀតហើយចង់ធ្វើឲ្យយើងអី
ខ្ញុំសុំទោសខ្ញុំមិនមែនមនុស្សគ្មានសុជីវធម៌ទេតែបើខ្ញុំមិនផោមនឹងទេចំនួននឹងគឺមិនចប់ទេមកដើរលេងឲ្យសុបាយមកដល់រវល់ឲ្យឆ្លោះគ្នាខំគ្នានៅហ្នឹងមកខ្ញុំហៅណាមកលឿនអើយ Hãy tra anh hay bong bóng nhập nhập lên cái á dày lương lăng tới họ bên này mới khui positive thế nè chọn không lên ôn rồi đi sao mình lên កូនពុសធាយ៉ាងម៉េចហើយបង nè khui positive chỉ không mấy slow hay chặt khang nè kế mình chỉ là bữa na thế ao tạo bao cho ai đấy cứ đơn là kênh độ hai ខ្ញុំអរគុណបងហើយណាដែលមើលថែកូនពុសធាដែលយកចិត្តទុកដាក់បែបនេះ con trai ấy khui positive có job sai chim nó bong đài cái đây bà rom mình ca sờ lánh bong bên chụp kế có mình tranh ai đây vậy chăng á ta anh kết chẳng na chấm bỏ ná có được bỏ anh nhỉ rư môi có trời lẹ băng rương đắng áo mà chỉ vật à nè bong á vô khơi thà anh thưa nè đôi chỉ thưa ba plei chật luôn anh về thấy nè តើបងចង់ឲ្យខ្ញុំធ្វើយ៉ាងណាខ្ញុំជឿលើជំនឿផលកម្មនិងព្រេងវាសនារបស់មនុស្សអ្វីៗសិតតែបានកំណត់រួចទៅហើយភាពជាម្ដាយរបស់ខ្ញុំចំពោះកូនពុសធាត្រូវលាតត្រដាងឬយ៉ាងណានោះគឺបណ្ដោយតាមដំណើរទៅចុះខ្ញុំដើរមកដល់ពេលនេះគឺខ្ញុំជាអ្នកជ្រើស ទោះបីជាមានផលបែបយ៉ាងណាក៏ខ្ញុំជាអ្នកទទួលយកដែរបង vẽ tra bong á bất chả nạt anh khăng na không niêm chia mà đai mà nè tai chuột một con nơi chấm pu mông nào đặt tay ban trâm tay sủng đai thưa chia mà đai mình chất thom nè từ vinh anh thưa nè đôi chỉ thưa ba plei chất luôn anh khăng quê đấy បើថ្ងៃណាមួយខ្ញុំមានវាសនាបានខ្លាចជាម្ដាយរបស់គេដែលពេញមុខមាត់នោះខ្ញុំជឿជាក់ថានឹងត្រូវមានហេតុផលណាមួយដែលធ្វើឲ្យរឿងនេះកើតឡើងជាមិនខាន bong sừng không thành trăng được cho trăng còn năng bán đấy bong phải nhập từ vinh bong phải nhập từ mới positive đấy bằng tay đấy nè ចាបង sao khi là bức chó á thành đã smart show ấy ណែជើញយកទៅឆៃណាឆៃអើចែកឆ្ងាយពីកន្លែងហ្នឹងបន្តិច ពេលខ្លះមនុស្សយើងគួរតែស្គាល់ទូនទីស្គាល់ពីឋានៈខ្លួនឯងមិនបាច់ចាំបាច់គេប្រាប់កពេលវេលាចឹងទេយល់អត់ហើយលោកឯងឋានៈជាស្អីណាមកអង្គុយតុកបាយvớiពួកខ្ញុំ បើលោកជ្រុលជាចង់ដឹងចម្លើយពីខ្ញុំយ៉ាងនេះទៅហើយចាំខ្ញុំប្រាប់លោកចុះការដែលខ្ញុំហ៊ានមកអង្គុយវងបាយជាមួយលោកនេះគឺយកឋានៈជាមនុស្សកើតមកហើយស្លាប់ទៅវិញដូចគ្នាកើតមកខ្លួនទៅទេទៅវិញក៏ខ្លួនទៅទេដូចគ្នាដែរបើទោះជាអ្នកមានឋានៈឬក៏តួនាទីជាអ្វីក៏ដោយក៏គ្មានអ្នកណាអស្ចារ្យជាអ្នកណាឬមួយក៏អ្នកមានគេមានជីវិតអមតៈនោះហើយគេកើតមកមានស្រាប់ ហើយបានហើយឈប់និយាយញ៉ាំបាយវិញណាហើយនាយហ្នឹងក៏អញ្ចឹងដែរយកទៅឆៃណាឆៃចែកឆ្ងាយពីកន្លែងហ្នឹងបន្តិច
ប្រហែលជាសុភមង្គលផ្លូវចិត្តរបស់មនុស្សវាស្ថិតលើការបែងចែកវណ្ណៈនិងទុននីតិនេះឲ្យមើលទៅបានជាជីវិតអ្នកទាំងពីរនេះត្រូវរស់នៅក្នុងស្ថានភាពបែបនេះបន្តភាពរីករាយរបស់អ្នកទាំងអស់គ្នាទៀតចុះខ្ញុំទៅចាំនៅក្រៅមុន រាជនីមិនបានឯងធ្វើដាក់លោកគ្រូអញ្ចឹងអត់សមទេណា ម៉ែណៃទោះគាត់ជាសហ្វឡានឯងមែនប៉ុន្តែគាត់ក៏ជាអ្នកបរៀនពួកយើងដែរឯងធ្វើអញ្ចឹងដូចអត់ហួសហេតុលើគាត់ពេកទេអត់ហួសហេតុផងហេតុមិនថាមិនសមយើងធ្វើប៉ុណ្ណឹងនៅស្ទើពេកផង តោះបាយញ៉ាំបាយញ៉ាំបាយទៅ គឺបងឃើញនាយបន្ថានៅជាមួយស្រីស្អាតឈ្មោះរាជនីស្អីគេនោះ នាងរាជនីដែលបងថាជាកូនលោកតកែផនិតហ្នឹងមែន ពិតមែនហើយមានរាជនីម៉ានអ្នកទៀតហើយពេលនេះវានៅជាមួយគ្នាមើលទៅដូចជាសិទ្ធស្នាខ្លាំងណាស់ នេះជារឿងពិតទេ ហើយបងនេះក៏ហោះឯងបានប្រយោជន៍ទៅ ចឹងតើបានជាបងវណ្ណថានេះបង្ហើយកតៅមួយខ្ញុំម៉េះ ឯងឆាប់ចាត់ការទៅនេះឲ្យបានឆាប់ចាត់ទៅរឿងអានេះបន្ថាជាមួយឯងនេះបើមិនចឹងទេកូនក្នុងផ្ទៃរបស់ឯងនេះវាកាន់តែធំហើយមិនមែនតែឯងទេដែលរងភាពអាម៉ាស់នោះសូម្បីតែបងជាបងប្រុសរបស់ឯងនេះមិនដឹងជាយកមុខទៅទុកឯណាទេ ខ្ញុំដឹងហើយចាំខ្ញុំប្រយ័ត្នចាត់ការរឿងនេះមិនបដៅទៀតទេ ឡោហើយឯងឆាប់ចាត់ការចុះហើយបើវាមិនទទួលស្គាល់កូនក្នុងផ្ទៃរបស់ឯងទេឯងទុករឿងនេះឲ្យបងជាអ្នកជួយឯងម្ដង បងថាបងឃើញខ្ញុំជាអ្នកចម្រៀងតាមផាកមែនបានខ្លួនខ្ញុំថាបងចង់ដល់ឯងខ្ញុំចោលរួចហើយបងចង់តាក់ទងជាមួយនឹងកូនច្បាយសាច់នោះមែនហេតុអីបានបងធ្វើចឹងទៅខ្ញុំបងមិនថា ហើយមកអីទៅ ខ្ញុំសួរបាយមិនត្រូវមិនបានមកឯងមកជាមួយនឹងកូនច្បាយស្រុកហ្នឹងហ៎ ហើយមិនថងតាដល់ខ្ញុំមែនទេ ខ្ញុំអត់បានតាមដានទេតែបងប្រុសខ្ញុំបានឃើញថាយើងសិក្សាជាមួយនឹងកូនច្បាយស្រុកហ្នឹងមិនយើងមានអីជាមួយនឹងគ្នាមែន អូនណាកាប់ទៅបងមកកន្លែងនេះមែនគឺបងមកមើលការងារខុសត្រូវមកជាមួយនឹងអូនរាជនីតែជាកូនស្វាយសុកណា នេះបងច្បាស់ហ៎ច្បាស់អត់ទៅអត់ទៅគ្នា បើខ្ញុំដឹងមកឯងមានរឿងហ្នឹងណា បងច្បាស់ហើយតែលើសំខាន់អូនមកជាមួយបងប្រុសមិនមែនអង្គុយកញ្ចោះចិត្តបងមិនមែនទេ អត់ទេមិនបើគិតថាមានតែកញ្ចោះហ្នឹងដែលមានក្រុមមកឯងអង្គុយហ៎ ឥឡូវចេះបងសុំណាឥឡូវអូនទៅវិញសិនហើយចាំនិយាយឡើងជាអូន ខ្ញុំទៅវិញក៏បានដែរកុំឲ្យខ្ញុំដឹងឲ្យសោះហ៎ អ
គ្រូខ្ញុំយកបាយមកឲ្យ សភាយកបាយមកញ៉ាំជាមួយលោកគ្រូអញ្ចឹងមិនខ្លាចនាងកប៉ាល់ភ្លើងនោះរករឿងសភាទេ មកអីហ៎ព្រោះខ្ញុំគិតថារឿងដែលខ្ញុំធ្វើហ្នឹងវាធំត្រូវតា សភាក៏ថាត្រឹមត្រូវតែនាងនោះមិនបានគិតថាត្រឹមត្រូវដោយសភាណា បើតាមតែគេហ្នឹងគេយល់មិនក៏យល់ចឹងទៅសំខាន់កុំឲ្យតែលោកគ្រូអត់បាយញ៉ាំគេទៅបានទេ អរគុណសភាច្រើនណាស់ណាណែសភានេះមន់ស្រែមានជាតិជាងមន់ចំទៀតសភាញ៉ាំមើល អរគុណច្រើនណាស់ប៉ុន្តែខំយកមកឲ្យលោកគ្រូញ៉ាំដែរឆ្ងាញ់អត់ ឆ្ងាញ់ណាស់អរគុណសភាច្រើនណាស់ណាសភាល្អទាំងរូបល្អទាំងចិត្តមិនដូចជាអ្នកខ្លះទេអាក្រក់ទាំងរូបហើយអាក្រក់ទាំងចិត្តទៀតមិនគួរឲ្យរាប់អានសោះ មន់សែនហ្នឹងជាតិណាស់ហីឥឡូវប្រឡាក់ដៃអីឆ្ងាញ់ទៀតអត់រីជនីឯងដូចហួសហេតុពេកណា ហួសហេតុដែរខ្ញុំគិតថាប៉ុណ្ណឹងដូចនៅស្ទើរបន្តិចព្រោះឋានៈវាគ្មានសមត្ថភាពនឹងស៊ីមន់ស្រែនេះទេបើសិនជាប៉ាបោះរាជនីមិនយកវាបើករានធ្វើការនោះយល់ទេ ត្រូវហើយសមត្ថភាពអញ្ចឹងតើរកណាបានលុយទិញមន់សែអញ្ចឹងហ៎ តោះសភាយើងទៅដើរលេងថតរូបវិញវាល្អជាងយកពេលវេលាមកឆ្លោះគ្នាជាមួយនឹងមនុស្សដែលគ្មានសិលធម៌វាគ្មានចំណេញអីក្រៅពីឈឺក តោះអញ្ចឹង ហេ បងមិនថាបានហើយប៉ុណ្្នឹងបានហើយ ចេះប្រហែលខ្លួនទេអាចង្រៃ បានហើយលោកគ្រូមកយើងទៅវិញហី សភាមិនបាច់ភ័យទេលោកគ្រូមិនតបតជាមួយគេទេព្រោះពួកគេនេះវាថោកណាស់ទៅហើយបើលោកគ្រូទៅតបតជាមួយគេវាមានន័យថាលោកគ្រូនេះថោកជាងគេទៀត ហេ បានហើយប៉ុណ្្នឹងបានហើយ បានហើយក ុំចូលមកបងមិនចង់ឈឺមុខកុំឲ្យថាយើងមិនបានប្រាប់ឯង បានហើយទៅវិញមកទីទី ចាំទុក តោះសុភី បងភូនេះកែងនៅខ្ញុំអាចចូលទៅបានអត់ ចូលមកបងទ្វារចាក់កលឺទេ ខ្ញុំថាបងភូប្រកាសជាមានរឿងជាមួយអ្នកប្រុសវណ្ថាដោយការខ្ញុំស្មានណាពិតជាអត់ខុសទេមើលចោះត្រូវម្ដាយរបស់អ្នកប្រុសវណ្ថាហើយមកដល់ផ្ទះត្រូវមកកំភ្លៀងរបស់នាងរាជនីទៀតថ្ងៃនេះគឺជាថ្ងៃសោយរបស់បងភូហើយអូបងភូនេះបើខ្ញុំយករឿងនេះទៅជម្រាបលោកប្រុសហើយនឹងអ្នកស្រីហ៎ ខ្ញុំគិតថាមិនបាច់ទេបង ហេតុអីយើ ព្រោះរឿងនេះវាគ្មានសំខាន់អីសម្រាប់លោកពូអ្នកមីងគាត់ចាំបាច់ត្រូវដឹងណាបង តែអ្នកប្រុសវណ្ថានោះធ្វើជ្រុលហួសហេតុពេកហីខ្ញុំមិនចូលចិត្តគាត់នឹងសោះ បើបងមិនចូលចិត្តគេវាគ្មានប្រយោជន៍អីទេបងព្រោះថាអ្នកនាងម្ចាស់របស់បងនេះពេញចិត្តគេឡើងស្ដោកហើយហ្នឹង មែនហើយខ្ញុំឆ្ងល់អ្នកនាងរាជនីពេញចិត្តអ្នកប្រុសវណ្ថានឹងត្រង់ណាហួយបើខ្ញុំវិញគ្មានអំណោយទានអីមិនតិចសោះអាងខ្លួនឯងចកូននេះអូមែនហើយបងភូនេះបើបានគ្នាស័ក្តិសមណាគេថាឆ្នាំងណាគ្រប់នឹងមែនតើបងភូ ច
ចារឹកបែបហ្នឹងហើយទៅផ្សារសងជាមួយអ្នកនាងម្ចាស់របស់បងនេះព្រោះគេថាឆ្នាំងណាគឺកម្របហ្នឹងហើយបងប៉ោងខ្ញុំអរគុណបងច្រើនណាស់ដែលបានបារម្ភពីខ្ញុំ មិនអីទេបងភូព្រោះអីពួកយើងជាអ្នកធ្វើការឲ្យលោកប្រុសនិងអ្នកស្រីដូចគ្នាហ្នឹងតែពួកយើងមិនបារម្ភពីគ្នាតែឲ្យអ្នកណាគេមកបារម្ភពីពួកយើងបងភូអញ្ចឹងខ្ញុំមិនរំខានបងភូទៀតទេបងភូសម្រាប់ចាស់ខ្ញុំទៅសិនហើយណាបាទបងខ្ញុំក៏ចង់សម្រាប់ដែរឆាប់ជាណាបងភូណាបាទបងឆាប់ជាណាបាទខ្ញុំក៏ចង់សម្រាប់ដែរមកកំភ្លៀងនេះហ៎យកក៏មានងាយថ្ងៃក្រោយកុំយ៉ាក្រោយបងមិនថាទៀតមិនថាណាចំពោះមកក្រោយខ្ញុំក៏ដោយអ្វីដែលខ្ញុំរៀបរាប់5អ្នកនាងមុននេះគឺជាពាក្យពិតទាំងអស់មិនមែនជាពាក្យបង្កាច់បង្ខូចគេអ្នកនាងជឿជាក់ខ្ញុំទេកាលពីមុនយើងគិតថានេះគ្រាន់តែជាមនុស្សនិយាយចង់យកឈ្នះមិនស្គាល់ពីឋានៈខ្ពស់ទៀតប៉ុន្តែពេលនេះហ៎យើងមើលឃើញពីចំណែករបស់បាននេះម្យ៉ាងទៀតហើយគឺចំណែនគេនេះគ្មានសមត្ថភាពដល់គេគ្មានព្រៀបជាមួយគេក៏ទៅបង្កើតរឿងថោកទៀតមកបង្កាច់បង្ខូចគេអញ្ចឹងខ្ញុំសូមប្រាប់ថាថ្ងៃក្រោយកុំយករឿងទាំងអស់ហ្នឹងយកមកចាស់ហុកជាមួយខ្ញុំទៀតខ្ញុំមិនឲ្យនាងនៅអាសៀមនេះនោះបានសមមកងហើយចាំថ្ងៃនេះយើងសប្បាយចិត្តណាយើងមិនត្រឹមតែធ្វើឲ្យនាងនេះឈឺមុខទេតែថែមទាំងធ្វើឲ្យនាងនេះឈឺចិត្តថែមទៀតចាំតែមើលចុះយើងនឹងធ្វើឲ្យនាងឈឺចាប់ចេញទៀតឈឺចាប់រហូតដល់ថ្ងៃដែលនាងនឹងចាក់ចេញពីទីនេះទៅឲ្យឆ្ងាយពីជីវិតរបស់យើងចាំមើលតើធប់បានដល់ពេលណាទៀតSpin ô ta ký spin ô ta cái ao bộ bia sai lơ sai ba răng bà sân rương nhom xôm chui lượt băng bà sân rương nhom xôm chui lượt băng chia rồi nè bát bông thôi này thằng càng nhà thợ ấy mất nè rít bọc lên nắng ấy bọc phô à haiไปปั๊มเมนูจับแผลตาไงนี่บองพูสำเนาให้บัตรเพื่อการเงี้ยติ bông bèn pong vậy chăng trong bên đây thằng mày bông គឺអ្នកប្រុសបន្ថាមកទទួលអ្នកនាងរាជនីទៅប្រឡងតាំងពីព្រលឹមអស់ឡោះអ្នកនាងរាជនីហ្នឹងជីឡានទៅជាមួយនេះបន្ថាមែនហើយគឺអ្នកប្រុសបន្ថាដូចជាយកចិត្តអ្នកនាងរាជនីហើយអ្នកនាងរាជនីវិញក៏ពេញចិត្តនឹងអ្នកប្រុសបន្ថាដែរណែពីរអ្នកនឹងត្រូវដងត្រូវផ្លែគ្នាណាទេខ្ញុំមិនអាចឲ្យអ្នកនាងរាជនីទៅតាក់ទងជាមួយនាយបន្ថាបានទេហើយនេះភូមានសិទ្ធអីទៅហាមខត់អ្នកនាងរាជនីមិនឲ្យតាក់ទងជាមួយអ្នកប្រុសបន្ថានោះខ្ញុំគ្មានសិទ្ធអីទេប៉ុន្តែខ្ញុំមិនចង់ឃើញអ្នកនាងរាជនីទៅតាក់ទងជាមួយនឹងនាយម្នាក់នោះហើយនេះភូកាត់មិន
hướng này riêng đây chỉ ní mỗi nè pro bản tha nó ខ្ញុំនឹងព្យាយាមណែនាំអ្នកនាងរាជិនីឲ្យអស់ពីលទ្ធភាពខ្ញុំទៅសិនហើយណាបង នេះពូចង់ទៅណា ខ្ញុំទៅមណ្ឌលអ្នកនាងរាជិនីប្រឡងបង អូទៅធ្វើអី ខ្ញុំទៅលើកទឹកចិត្តគាត់ខ្ញុំទៅហើយបងខ្ញុំទៅហើយបង អូយហួយហើយមិនមកក៏ហាមស្ដាប់ចឹងណា ទៅលើកទឹកចិត្តអ្នកនាងរាជិនីឬក៏ទៅធ្វើឲ្យអ្នកនាងរាជិនីក្តៅក្រហាយចិត្តនេះមើលទៅបំផុសដូចជាបារម្ភអ្នកនាងរាជិនីខ្លាំងណាស់ហើយជាពិសេសគឺមិនចង់ឲ្យអ្នកនាងរាជិនីនេះតាក់ទងជាមួយនឹងអ្នកប្រុសវណ្ណថានោះទេឬមួយក៏បងវិភូនេះលួចស្រឡាញ់អ្នកនាងរាជិនីតែដឹងអូយតែមិនអាចទៅរួចទេគ្មានថ្ងៃដែលអ្នកនាងរាជិនីទៅស្រឡាញ់បងវិភូវិញឡើយអូយដូចច្នេះគូព្រៃបេងប៉ោងនៅតែជាគូព្រៃរបស់បេងប៉ោងនៅតែមានក្តីសង្ឃឹមថាបានបងវិភូជាគូដែលហ្នឹងណាអប៉ាឆាប់មកវិញលឺអត់ពីប៉ោងចាំហេថកាមើលអី បងឆ្ងល់ណាស់នេះហេតុអីបានជាកូនរាជនីយើងនេះមិនឲ្យក្មួយវិភូជូនគេទៅបែរជាឲ្យក្មួយវណ្ណថាជូនគេទៅវិញ ប៉ិតមែនទេលោកបងខ្ញុំក៏មិនយល់ពីកូនរាជនីគេកំពុងតែគិតអីដែរ ចំពោះរឿងនេះបងគិតថាមានហេតុផលពីរយ៉ាងអូន មានហេតុផលអីទៅលោកបង ហេតុផលទី1គឺកូនរាជនីយើងនេះស្អប់ក្មួយវិភូអញ្ចឹងហើយបានជាមិនឲ្យគេជូនគេទៅគេចង់ឲ្យក្មួយវិភូនេះខ្មាស់ខ្លួនឯងហើយលាឈប់ការងារនេះដោយខ្លួនឯងណាអូន ហេតុផលទី1របស់លោកបងខ្ញុំយល់ស្របវាអាចទៅជាអញ្ចឹងដែរ ហើយហេតុផលមួយទៀតប្រហែលជាកូនរាជនីយើងនេះគេពេញចិត្តនឹងក្មួយវណ្ណថាក៏អាចថាបានដែរអូន ចំពោះហេតុផលទី2អូនមិនហ៊ានអះអាងទេព្រោះស្មានចិត្តកូនរាជនីយើងមិនត្រូវប៉ុន្តែការប្រព្រឹត្តហើយនឹងអត្តន័យវាអាចខុសគ្នាក៏ថាបានដែរលោកបង មែនតាអូននិយាយមានហេតុផលបងយល់ស្របប៉ុន្តែបងមិនហ៊ានធានាថាកូនរាជនីរបស់យើងនេះមិនមានចិត្តលើក្មួយវណ្ណថាទេណាអូនមនុស្សប្រុសហើយនិងមនុស្សស្រីនៅជាមួយគ្នារឿងអីថាមិនមានចិត្តនឹងគ្នានោះអូន ចុះបើសិនជាកូនរាជនីយើងមានចិត្តទៅលើក្មួយវណ្ណថាមែនតាគិតយ៉ាងម៉េចទៅ ចំពោះចំណុចនេះបងមិនពេញចិត្តក្មួយវណ្ណថាទេព្រោះលីកលីលហៀងហៀងថាក្មួយវណ្ណថានេះគេគឺជាមនុស្សព្រាននារីមានស្រីស្នេហ៍ច្រើនចំណុចនេះហើយដែលបងមិនពេញចិត្តគេនោះ ចំណុចហ្នឹងខ្ញុំក៏មានចិត្តគិតដូចលោកបងដែរតើបើអញ្ចឹងមែនយើងគួរធ្វើយ៉ាងម៉េចទៅលោកបង គឺពួកយើងនេះត្រូវតែតាមដានមើលកូនរាជនីទាំងអស់គ្នាតើកូនរាជនីនឹងក្មួយវណ្ណថានេះគេមានតំណែងតំណងយ៉ាងម៉េចប៉ុន្តែបងមានអារម្មណ៍ថាដូចជាកូនរាជនីយើងនេះហើយនៅក្មួយវណ្ណថាកូនរាជនីគ្រាន់តែយកបជឿចិត្តឲ្យក្មួយវិភូនេះគេពិបាកចិត្តហើយគេនឹងឈប់ការងារដោយខ្លួនឯងព្រោះកូនរាជនីយើងនេះគេមិនពេញចិត្តក្មួយវិភូទេដែលក្មួយវិភូនេះគេហួងហែងនាងរួមជាមួយនឹងក្មួយវណ្ណថាណាអូន មែនហើយខ្ញុំហួងហែងអ្នកនាងរាជិនីក្នុងឋានៈខ្ញុំជាអ្នកបើកឡានតែទន្ទឹមនឹងនេះក៏ខ្ញុំទទួលបានសិទ្ធិពីលោកពូអ្នកមីងក្នុងការការពារអ្នកនាងរាជិនីដែរ យើងមើលតែឯងនេះគួរតែសុំនេះឈប់ឲ្យហើយទៅមុននឹងគេដេញក្បាលចេញយល់ទេតើមនុស្សដូចឯង
dương kết tha mình nghĩ tới nè tôi đây một cái này mấy rồi ខ្ញុំគិតថាលោកទៅវិញទេដែលជាអ្នកដែលត្រូវចេះឲ្យឆ្ងាយនោះហើយឈប់មានបំណងតាក់ទងអ្នកនាងរាជនីទៀតយល់ឡគួរតែចេះឲ្យឆ្ងាយពីគ្រួសារគេ mấy cậu anhមានសិទ្ធិនិយាយវិញដល់យើងណា ខ្ញុំមានសិទ្ធិពេញលេញក្នុងការនិយាយការពារចង្វាយនេះរបស់ខ្ញុំពីមនុស្សដែលគ្មានទំនួលខុសត្រូវចេះតែចោលតែគ្មានឆន្ទៈក្នុងការដោះស្រាយដូចជាលោក anh cho vậy thôi mày ខ្ញុំគិតថាធ្វើជាមនុស្សមិនចាំបាច់តតែគេនិយាយចំទៅដឹងខ្លួននេះខ្លួនឯងធ្វើអីខ្លួនឯងដឹងច្បាស់ជាងអ្នកណាទាំងអស់អញ្ចឹងខ្ញុំសំណូមពរលោកបើចង់មានតំណែងតំណងជាមួយអ្នកនាងរាជនីត្រូវតែដោះស្រាយបញ្ហារវាងលោកនិងស្រីម្នាក់ដែលមានឈាមរបស់លោកក្នុងផ្ទៃរបស់គេ mấy cái đơn nữa à mình đang cái prap បើលោកមិនចង់ឲ្យគេដឹងជារឿងងាយស្រួលនោះទេចម្លើយគឺកុំធ្វើអ្វីឲ្យគេដឹងតែបើយើងបានធ្វើហើយនោះវាគ្មានរឿងអីដែលលាក់បាំងចិត្តរហូតនោះទេវាជាសច្ចភាពនៃជីវិតលោកយល់សម្ដីខ្ញុំទេ dương gặp bộ này cất thai này ha còn pung ta chừng này dương chỉ buổi này chỉ đi thằng ấy tớp anh mà đặt tới đường trong là dương mới đi chừng này presam rồi បើជ្រុលជាលោកគិតបែបនេះទៅហើយខ្ញុំក៏មិនប្រកែកនឹងលោកដែរតែលោកត្រូវតែរើខ្លួនឲ្យរួចពីការចោទប្រកាន់របស់ខ្ញុំដល់ពេលនោះខ្ញុំនឹងស្ញប់ស្ញែងលោកបើទោះជាឲ្យវាក្រោមជើងលោកក៏ខ្ញុំព្រមដែរតែបើលោកលៀងខ្លួនឯងមិនជ្រះទេនោះតម្លៃរបស់លោកក៏វាទៀបទៅតាមនឹងដែរគឺទៀបមិនបានស្មើនឹងសត្វដេរឆានផងព្រោះសត្វដេរឆានក៏វាចេះស្រឡាញ់កូនរបស់វាដែរខ្ញុំបានបដិញ្ញាជាមួយខ្លួនឯងហើយថាមិនឲ្យអ្នកណាមកប៉ះពាល់មុខរបស់ខ្ញុំទេជាពិសេសមនុស្សថោកទាបដូចជាលោកដែលគ្មានទំនួលខុសត្រូវនឹងមនុស្សស្រី បងមិនថាណាកបោកខ្ញុំ cái gì đi ô cái gì đi đây cái bộ ô này ông chi vừa lỏng nè អូចាញ់ហីវិញ្ញាសាស្រួលៗនឹងអត់មានអីពិបាកផង tao cái này dương tư cái lại thấy ngay ủa tha cái lại ní bông cái tha vì mình xong thì nào bóc dương tao តាបងមិនថា ឈប់សិនអ្នកនាងត្រូវតែទៅជាមួយខ្ញុំ ណែនេះមានសិទ្ធអីមកបង្ខំខ្ញុំចង់ទៅណាឬបើខ្ញុំគ្មានសិទ្ធស្អីទេតើបងមិនថាអញ្ចឹងទៅ លោកគ្រូកបោខ្ញុំនោះណាគ្រឿង make up នៅក្នុងហ្នឹងមានកបោបាទ មកយាយប្រឡងមក អត់អីផងធ្វើបានទាំងអស់ហើយត្រូវទាំងអស់តែលោកគ្រូ ច្បាស់ជាបានទេល្អហើយសុភី ខ្ញុំសង្ឃឹមចឹងដែរ អូយបើខ្ញុំវិញដឹងតែធ្លាក់អីលោកគ្រូពេលរៀនផ្សេងពេលប្រឡងផ្សេងលោកគ្រូមិនដាក់ឲ្យដូចគ្នាអត់ទេលោកគ្រូក៏ដឹងថាខ្ញុំចាំតែរូបមន្តទេដល់ពេលដូរលេខខ្ញុំភ្លេចខ្ញុំដឹងហើយតែខ្ញុំប្រឡងធ្លាក់បាក់ដុំហ្នឹងណាលោកគ្រូអ្នកធានារ៉ាប់រងជីវិតរបស់ខ្ញុំមែនទេសុភី ដឹងឯងសក់ណាក្បាលហ្នឹង មិនទេទីសុភីចាំទៅផ្ទះជាមួយលោកគ្រូណា តើបងមិនថា រាជនីរាជនី អូនិនណអើយ ថាម៉េចចង់ឲ្យខ្ញុំយកកូនចេញវាមិនអាចទៅរួច មានន័យថាមិនមែនជាកូនរបស់ខ្ញុំនេះស្បាននៅកុំនិយាយថាខ្ញុំគឺជាមនុស្សទី1របស់តែគ្មានមានមិនក៏ខ្ញុំជឿដែរ អ្នកនាងទៅដោះស្រាយជាមួយគេទៅខ្ញុំអត់មានអីពាក់ព័ន្ធជាមួយគ្នាអ្នកនាងនិយាយចឹងមានន័យថាម៉េចគឺមានន័យថាពីអ្នកខ្ញុំអត់មានតំណែងអីជាមួយគ្នាធម្មតាជាអ្នកស្គាល់គ្នាធម្មតាគ្មានអីលើពីហ្នឹងទេ មនុស្សដែលខ្ញុំស្រឡាញ់នោះគឺអ្នកនាងហើយខ្ញុំស្រឡាញ់អ្នកនាងខ្លាំងទៀត បើហត់ខ្លាំងណាស់